បានបងប្អូនកុំចេះតែឆ្ងល់កុំចេះតែច្រឡំគ្មានអណាយគេមកចាប់យើងដាក់គុកនោះទេចាប់យើងដាក់គុកឲ្យគេយើងជារក្សាព័ត៌មានមានកាតជារក្សាព័ត៌មានហើយបាញ់និយាយរឿងកិច្ចការងារសង្គមមួយចំនួននិយាយមិនបានវិញបោះចោលហ្មងទៅបោះចោលមិនបាច់ធ្វើមិនបាច់ធ្វើជារក្សាព័ត៌មានទៅអីគេបាទមានតែអ្នកសារព័ត៌មាននេះហ៊ាននិយាយបាទហ៊ានថានៅអ្វីដែលយើងបានមើលឃើញហើយយើងកំតាំងខ្លួនឯងជាទេវតាកំតាំងខ្លួនឯងជាអឺកំតាំងខ្លួនឯងគឺជាគេជាតឡាកាជាមេធាវីទៅប៉ុណ្្នឹងទៅបានហើយនៅសំ150នាទីបងប្អូននៅសំ150នាទីយើងនិយាយចូលពីរឿងប៉ែអឹមលើផ្ទៃប្រទេសធ្វើសន្និសីទកសែតបាទនៅសំ150នាទីទៀតទេបាទមានអវ័យដែលគេសុនមួយសុំមិនបានមានអវ័យដែលគេសុនមួយនិយាយមិនបានបាទយើងកុំបាទយើងត្រូវតែក្លាហានដូចគ្នាមួយអត់និយាយពីរអត់និយាយបីអត់និយាយអញ្ចឹងរឿងបងសនសំនៀងបងប្អូនដឹងដល់ណាឯងដឹងដល់ណាអត់មានអត់មានណាដឹងទាំងអស់បងផៃវណ្ណៈខំនិយាយខ្ញុំសរសើរលោកផៃវណ្ណៈហ៊ាននិយាយបាទហ៊ាននិយាយហ៊ានទៅដល់ពុងធំសរសើរខ្លាំងជាងគេសុំមួយទៀតហើយគាត់ក៏ជាអ្នកសារព័ត៌មានដូចគ្នាបាទ7400ហ៎បាទ7400នេះបាទពូផៃវណ្ណៈក៏មិនហ៊ានបាទអេខ្លាចគុកយកទៅធ្វើអីគេគុកបាទទៅធ្វើអីគេគុកអីគ្រាន់តែយករឿងចំណងជើងបងសនសំនៀងយកមកដាក់នៅក្នុងទំព័រមុខបាទគេត្រូវគ្រប់ផេកគេនិយាយគ្រប់ផេកបាទនៅបងនៅឯនៅសល់ប្រហែលជា100នាទីទេ100នាទីពីព្រោះវាយូរឡើង388នាទីបាត់ហើយបាទនៅ TV K01 view ឡើង250នាក់បាទបងប្អូនគ្រាន់តែសៀគ្រាន់តែខមមិនបងប្អូនមិនហ៊ានដែរអា K01 យកមុខមាត់ K01 នេះយកកិត្តិយស K01 នេះបាទយកមកនិយាយស្រុកខ្មែរនិយាយប៉ះពាល់ប្រយ័ត្នគុកបងបងពេលខ្លះបងគិតខុសដែរពេលខ្លះបងគិតខុសដែរគេមិនចុះតែយកយើងទៅដាក់គុកនោះទេអូខេបើយើងមានកំហុសបើយើងនិយាយមូលប្រកាច់គេបើយើងទៅជេរម្រាយគេបាទបើយើងនិយាយដោយគ្មានអំណាចអំណាងច្បាស់លាស់អាហ្នឹងអាចគុកជាយៈថាហេតុអាចគុកជាយៈថាហេតុនៅសល់60នាទីទេតានៅសល់60នាទីទៀតបាទបងប្អូនណាដែលមានចិត្តក្លាហានសៀកែសំមួយឲ្យបាន500នាក់ឲ្យបាន500នាក់បាទឲ្យបាន500នាក់បាទតោះនិយាយទៅបងបាទអរទេបងបាទសន្យាថាសុំ500នាក់500នាក់ហ្នឹងសៀម្នាក់មួយវាឡើង1000នាក់1000នាក់ហើយសួរថាបាទដឹងទៅដល់បងប្អូនទាំងអស់គ្នាដែលមានការបាទដឹងទៅដល់បងប្អូនទាំងអស់គ្នាដែលមានការបាទមិនដឹងព័ត៌មានបាយជិះដឹងតាមរយៈបងប្អូនឲ្យជួយសៀបាទតាមរយៈឲ្យជួយសៀសៀឲ្យបងអរគុណច្រើនដល់អង្រិតបាទនិយាយត្រូវណាស់អញ្ចឹងយើងទួលនីតិជាអ្នកសារព័ត៌មានបាទ
ខេសុន1ទូរទស្សន៍ជាអ្នកសារព័ត៌មានគាត់ណាយើងកូនចៅគេទេយើងកូនចៅគេមេខ្ញុំមួយចំនួនខ្ញុំលុតដែរតានេះជាទូរស័ព្ទឡាយសម្រាប់ឡាយផេករបស់ខេសុន1សម្រាប់ឡាយផេកធំរបស់ខេសុន1បងប្អូនអរគ្នាបាទមើលខេសុន1ហើយបាទឡាយផេកធំរបស់ខេសុន1មូលហេតុអីគេដែល K01 អត់យកផេកយកម្លាយផេក40 50ម៉ឺននាក់ហេតុអីអា K01 យក account សូឡាខាងយកម្លាយបាទយក account សូឡាខាងយកម្លាយមូលហេតុផេកនេះគឺផេកអង្គភាពអញ្ចឹងរាល់ការឡាយទាំងអស់ត្រូវតែសុំច្បាប់មេអង្គភាពលោកចាងបាងធំត្រូវតែសុំច្បាប់ក៏ប៉ុន្តែអាខេសុន1 line account របស់អាខេសុន1បាទតែកាតក៏ខេសុន1អត់យកមកនិយាយដែរអត់យកមកនិយាយដែរធ្វើជាអ្នកសារព័ត៌មានត្រូវតែតាំងខ្លួនឯងជាអញ្ញាកដាលហ៊ានស៊ីហ៊ានសងបាននិយាយខុសត្រូវជាប់គុកបាទហ៊ានដើរចូលគុកដែរមិនបាច់ឲ្យគេចាប់ដែរមិនបាច់ឲ្យគេចាប់បាទបងទីខាងអីហ្នឹងចូលណាគេស្គាល់ឈ្មោះឯងទៀតវិញណាគេហ្នឹងបាទអឺរតនា600នាក់បាទតោះយើងយកនិយាយសាច់រឿងហ្នឹងបាទនេះគឺដល់ចំណុចដែលបងប្អូនទាំងអស់គ្នាបាទបានមើលខេសុន1ហើយខេសុន1សុំសួរបងប្អូនទាំងអស់គ្នាវិញសុំសួរវិញហើយឆ្លើយបាទអញ្ចឹង630ជាងអ្នកនេះខ្ញុំជឿជាក់ថាដឹងហើយឆ្លើយមួយខេសុន1អ្នកណាឆ្លើយបានមុនគេសុន1លើកដៃគ្រប់ពីចឹងហើយបងប្អូនណាបានមើលសន្និសិទកសែតពេលអឹមលើផ្ទៃប្រទេសតោះបងប្អូនណាខ្លះបានមើលបងប្អូនណាខ្លះបានមើលសន្និសិទកសែតលើផ្ទៃប្រទេសលើផ្ទៃប្រទេសបាទហើយយើងកំពុងឡាយជាមួយនឹង TV K01 ផងបាទអ្នកណាគេបានមើលសន្និសិទកសែតជាមួយនឹងរឿងបងសនសំនៀងពីរឿងសនសឹកកសែតនេះនេះណាគេបានមើលគ្រាន់តែចង់ជាប្រាប់ថាមើលហើយបងអូខេខ្ញុំបាទអរគុណច្រើនបងអរគុណអរគុណសូមប៉ុណ្ណឹងតោះ600 700ជាងនេះនេះណាគេបានមើលខ្លះបានមើលខ្លះខ្ញុំបានមើលដែរបាទខ្ញុំបានមើលដែរអូខេតោះខ្ញុំសូមសួរបងប្អូនអស់គ្នាអ្នកណាគេបានមើលសន្និសិទកសែតពេលអឹមលើផ្ទៃប្រទេសបាទចំមីនឹងបានន័យថាម៉េចបងមីនឹងបានន័យថាម៉េចបាទមីបានន័យថាម៉េចខ្ញុំបងអូខេព្រៃវែងបាទក្នុងភូមិបានមើលបាទសុវណ្ណបានមើលបាទសន្តបានមើលបាទនេះបានមើលស្អីគេនេះបាទស្អីគេបងត្រូវតែបាទសេចក្ដីលីសាបានមើលសេងបានមើលហេងបានមើលបាទអាយបានមើលបាទសិស្សអ្នកបានមើលទាំងអស់មែនអត់បាទអ្នកបានមើលទាំងអស់មើលតើបងមើលអូខេបាទបងឡុកបាទឡុកបាទតែងតែចូលមើលរហូតបានមើលហើយយល់ឃើញថាយ៉ាងម៉េចនេះសុំបញ្ចេញមតិវេទកាបញ្ចេញមតិវេទកាបញ្ចេញមតិ
បងប្អូនអរគ្នាកុំឲ្យអខេសុនមួយនិយាយទៅខ្លាចប៉ះពាល់គេអញ្ចឹងបងប្អូនអរគ្នាសុំបញ្ចេញមតិបញ្ចេញមតិដោយបងផៃមណៈអញ្ចឹងគាត់ចេញមតិអញ្ចឹង700នាក់ជាងឲ្យបានមើលបាទអញ្ចឹងក្នុងនាមខ្ញុំនិយាយមិនប្រើកាតក្រសួងព័ត៌មាននិយាយជាមតិមហាជនសួរបងប្អូនអរគ្នាវិញអ្នកណាបានមើលខ្លះសោះបានមើលទាំងអស់គ្នាមែនអត់យល់ឃើញយ៉ាងណាប្រធានបតបាទសន្និសិទកសែតដ៏ធំមួយនៅពេលអំទេប្រទេសដែលធ្វើឡើងបាទនៅក្នុងពេលអំទេប្រទេសតែម្ដងទាក់ទងនឹងរឿងលោកសនសំនៀងដែលត្រូវបានគេចាប់បាទបានមើលម្នាក់បានមើលទាំងអស់គ្នាខេសមួយក៏បានមើលខេសមួយក៏បានមើលតើពាក្យសម្ដីពេលអំលើផ្ទៃប្រទេសបាទតើពាក្យសម្ដីបាទបាទលេខនេះលេខប្រពន្ធរបស់បងសនសំនៀងបាទលេខប្រពន្ធរបស់បងសនសំនៀងបាទតិចទៀតបងប្អូនអរគ្នាបាទតិចទៀតខេសុនមួយនឹងសភាប្រពន្ធបងសនសំនៀងអាឡូបាទរងបានអរេបងបងចាំតិចចាំខ្ញុំទៅទៅបងវិញណាបងណាចាំខ្ញុំទៅទៅបងវិញបាទខុសប្រធានបាទតើការធ្វើសន្និសិទកសែតតើតើនឹងបងសនសំនៀងប្រៀបធៀបរឿងមួយបងសនសំនៀងឡាយនៅក្នុងឡានមែនអត់បាទតើបងសនសំនៀងឡាយនៅក្នុងឡានឡាយនិយាយអំពីរឿងអីគេឡាយនិយាយអំពីរឿងអីគេបាទបងប្អូនអរគ្នាឡាយអំពីនិយាយរឿងអីគេបងសនសំនៀងដែលឡាយនៅក្នុងឡាននៅកំពង់សោមនៅបារាយគាត់ដែលឡាយអំពីនិយាយរឿងអីគេបាទបងសនសំនៀងគាត់និយាយអំពីរឿងខនិយាយភាសាម៉ាត់និយាយរឿងគ្រឿងញៀនបាទមិសោបងភក្តីទីគោរពបងដល់ពេអំលើផ្ទៃប្រទេសនិយាយអំពីរឿងបាទពេអំលើផ្ទៃប្រទេសនិយាយពីរឿងអីគេបងប្អូនអរគ្នាតោះសុំមិនចេញបាទតប៉ែបាត់អូខេបើគិតថាខ្ញុំជាមនុស្សតប៉ែបងឈប់មើលខ្ញុំបាទប្រយ័ត្នបងមើលគៀងបេះដូងស្លាប់បងបាទរឿងគ្រឿងញៀនបាទបងសនសំនៀងនិយាយរឿងគ្រឿងញៀនបាទបងសនសំនៀងនិយាយរឿងគ្រឿងញៀនអែសន្និសិទកសែតក្នុងផ្ទៃប្រទេសបែអំផ្ទៃប្រទេសនិយាយរឿងបងគ្រឿងញៀនបាញ់បោះដោយសេរីនិយាយរឿងបងសនសំនៀងបើកឡានគេបុកស្លាប់បាទបើកឡានបុកគេស្លាប់នៅកន្លែងកើតហេតុនិយាយពីរឿងបងសនសំនៀងបាញ់បោះដោយសេរីបាទហើយវាយបងថ្លៃស្លាប់នៅកន្លែងកន្លែងនេះខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នា
ពិចារណាមើលទៅតើអាចដែរឬទេដែលបងសំសនសំនៀងនៅក្រៅឃុំជាបដោះសន្នខ្ញុំយកពេលខ្លះយកទ្រឹស្ដីរបស់បងផៃវណ្ណៈយកមកនិយាយដែរតើអាចដែរទេបងសំសំនៀងនៅក្រៅឃុំជាបដោះសន្នហើយមួយវិញទៀតរឿងមួយដែលធំគឺបងសំសំនៀងបានបាហេកេមេខ្លួនឯងជាសាធារណៈបាទហើយគេបងសនសំនៀងអាបងសនសំនៀងហើយគេមេខ្លួនឯងជាសាធារណៈបងសនសំនៀងបានបាញ់ទេបាទខ្ញុំអត់បានសុភាជាមួយបងសនសំនៀងបងប្អូនអរគ្នាចិត្ត1000នេះអាបាទចាំមើលបាន1000នេះខ្ញុំនឹងទេទៅប្រពន្ធរបស់គាត់បាទដែលគាត់ទេមកមិញនេះដែរបាទគាត់បានប្រាប់ថាជាប្រពន្ធរបស់គាត់ជាប្រពន្ធជាលេខរបស់ប្រពន្ធបងខ្ញុំមានរឿងឲ្យជួយបងបាទបងប្អូនពិចារណាទៅខេសុន1សុំនិយាយបាទរឿងសន្និសិទកាសែតអត់ហ៊ាននិយាយជ្រៅមិនទេកាលណាតែខេសុន1និយាយជ្រៅពេកក៏វាអត់ល្អសម្រាប់ខេសុន1ដែរគ្រាន់តែបងប្អូនទាំងគ្នាបែងចែករឿងបាទផ្ទុះហើយបន្តមកទៀតនឹងរឿងសន្និសិទកាសែតនេះចឹងស្ទះនៅសម150នាក់ជួបជាមួយនឹងប្រពន្ធបងសនសំនៀងបាទជួបជាមួយនឹងប្រពន្ធបងសនសំនៀងបាទចឹងសុំ1000នាក់ទាំងព្រឹកតែម្ដងហើយយើងកំពុងតែធ្វើការ live ជាមួយនឹង TVK សុំមួយផ្ទាល់ live ចេញពីរថយន្ត K សុំមួយនេះផ្ទាល់តែម្ដងបាទហើយកំពុងតែប្រឆេះឡានបណ្ដាហើយកំពុងតែបាទឡាយបណ្ដាចឹង180នាក់ទៀតតែ180នាក់ទៀតយើងនឹងជួបសម្ដីរបស់បបប្រពន្ធបងសំនៀងវិញម្ដងដែលគាត់បានបញ្ចេញនៅក្នុងឃ្លីបវីដេអូបាទបញ្ចេញនៅក្នុងឃ្លីបវីដេអូបាទមួយដែលបងប្អូនទាំងអស់គ្នាបាទបានមើលឃើញហើយបាទខេសុន1សុំមិននិយាយអីច្រើនទេតេតងនឹងប្រពន្ធរបស់បងសំនៀងម្នាក់ម្នាក់តែតែងគិតថាប្រពន្ធបងសំសនសំនៀងនឹងគេឲ្យម៉ានគេឲ្យម៉ានបានហ៊ាននិយាយអញ្ចឹងបាទគេឲ្យម៉ានបាទបានហ៊ាននិយាយបាទដល់ថ្នាក់នឹងបាទអីមានរឿងមួយនេះខ្ញុំបានមើលដែរខ្ញុំបានមើលចំណងជើងដែរលោកសនសំនៀងត្រូវបានគេចាប់ខ្លួនដោយសារហៃកេមេជាសាធារណៈបងផៃវណ្ណៈក៏ដូចយកមកនិយាយដែររឿងហ្នឹងហ៎បងបងផៃវណ្ណៈបាទហើយបងផៃវណ្ណៈគាត់បកគលល្បីគាត់កំរោចូលមើលខេសុន1ណាបាទហើយកុំភ្លេចបាទ1000នាក់បងប្អូនអរគ្នាសុំ1000នាក់បាទនិយាយរឿងមិនពិតដាក់ទោសគេបាទប្រយ័ត្នគេបើកឡានបុកចាប់ដូចសនសំនៀងបាទអូបងប្អូនអរគ្នាទេវតាចាស់គូតមកបងបាទសិតខ្ញុំខ្លាចបងផៃវណ្ណៈខ្លាចអ្នកសាព័ត៌មានមួយចំនួនទៀតមិនហ៊ាននិយាយមិនហ៊ានថាហើយបងមិនហ៊ានខមមិនបងមិនហ៊ានសៀឲ្យវាឲ្យវាទៅចង់ពោះអាមន្ត្រីតូចតែមួយចំនួនអាចកអាចែបនឹងវាបានចិត្តអាមេលើអសូវមហានេះបងអាមេលើអសូវមហានេះ
ហើយខ្ញុំចង់ប្រាប់ថាទូនីតិខ្ញុំជាអ្នកសារព័ត៌មានខ្ញុំនិយាយអត់មានបានមូលបកកាច់អស់លោកណានោះទេបាទខ្ញុំនិយាយនេះគឺអាខេសុន1ក្នុងនាមជាអ្នកសារព័ត៌មានសំជាកាតសារព័ត៌មានបាទប៉ុន្តែបើសិនខ្ញុំជាអ្នកសារព័ត៌មានហើយនិយាយមិនកើតទេខ្ញុំគប់កាតនឹងចោលកណ្ដាលផ្លូវចោលហ្មងបាទខ្ញុំគប់ការកាតចោលប៉ុន្តែខ្ញុំនៅនិយាយបានខ្ញុំរើសមកវិញមកវត់ធ្លាក់កាតនឹងបាទមេស្ដីឲ្យងប់មេស្ដីឲ្យងប់ត្រូវអត់បងប្អូនអងនេះទូនីតិនេសាព័ត៌មានត្រូវតែហ៊ាននិយាយត្រូវតែហ៊ានថាត្រូវតែហ៊ានធ្វើបាទពូផៃមិនណាក៏គាត់ហ៊ាននិយាយក៏គាត់ហ៊ានថាដូចគ្នាអើបាទម្នាក់ខ្លាចម្នាក់ហ៊ាននិយាយតាមពិតអ្នកខាងលើអត់សូវដឹងទេប៉ុន្តែអាអ្នកក្រោមអាចោះអាចោះអាចែមក៏ហៅពួកអាមន្ត្រីគ្រូលពើហាចាំមើលតើបោះឆ្នោតនឹងទៅដឹងហ៎មើលបោះឆ្នោតដឹងហ៎អាណាគ្រូលពើអាណាមន្ត្រីគ្រូលពើដឹងហ៎មន្ត្រីល្អល្អនោះដូចបងហៃមរិតអញ្ចឹងហ៎គួរតើបោះឆ្នោតឲ្យគាត់បងហៃមរិតអាបាខាន់ពោសញ្ជ័យគ្មានណៃឲ្យលុយអាខេជាមួយណាមរៀលទេក៏ប៉ុន្តែតង្វើរបស់គាត់តង្វើរបស់គាត់តែយើងគួរតែយើងគួរហើយយើងគួរបោះឆ្នោតឲ្យបងហៃមរិតឯអាបាខាន់ពោសញ្ជ័យឯអាបាខាន់មួយចំនួនដែលសំបីតែមូលជើងខោចោះទឹកមិនហ៊ានចោះផងនឹងសំបីតែមូលជើងខោចោះទឹកមិនហ៊ានចោះផងនឹងគួរបោះឆ្នោតឲ្យដែរអត់អើនិយាយឃើញសដល់សខ្មៅដល់ខ្មៅអញ្ចឹងពួកមន្ត្រីអាចោះអាចែកមួយចំនួនអាក្រត់លពៅនេះប៉ុនកញ្ចក់នេះវាធ្វើឲ្យប៉ះពាល់ទៅដល់ថ្នាក់លើអញ្ចឹងបងប្អូនកុំខ្លាចកុំមិនដាហើយកុំភ្លេចថ្ងៃទី29របស់ឆ្នាំទាំងអស់គ្នាទៅបោះឆ្នោតទាំងអស់គ្នាពពុះមិនគណៈប៉មានតែមួយណាគណៈប៉មិនមានតែមួយទេគណៈប៉មានរហូតដល់20គណៈប៉អមកបែកណាប៉ស្លឹកឆ្នោតណាគេបានមិនស្លឹកឆ្នោតណាគេបានមិនគេលាតត្រដាងមកតាទោះបីអត់មានគណៈប៉សគ្រូជាតិក៏យកទៅបោះដែរអ្នកណាដែរតែមិនទៅបោះឆ្នោតភ្លើឆ្កួតខ្ញុំនិយាយមកម៉ាត់ចំជេរខ្ញុំមកបើកដៃជេរតំណាងរាជរហូតទៅដល់20គណៈប៉បងប្អូន20គណៈប៉អ្នកខ្លះសុខចិត្តដេកផ្ទះដេកផ្ទះបានប្រយោជន៍ស្អីគេដេកផ្ទះបានប្រយោជន៍ស្អីគេគណៈប៉20គណៈប៉អានេះគាត់ឲ្យខ្ញុំបាទចង់បញ្ជាក់បងប្អូនអរគ្នាអ្នកណាមិនទៅបោះឆ្នោតគិតមើលដល់បងយើងត្រូវតែទៅបោះឆ្នោតក្នុងនាមយើងជាប្រជាពលរដ្ឋក្នុងនាមយើងជាប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាពេញចិត្តបោះទៅមិនពេញចិត្តបោះឲ្យអ្នកផ្សេងទៅហាខ្ញុំរាល់ឆ្នាំខ្ញុំមកទៅបោះឆ្នោតទេតែឆ្នាំនេះអាកេសមុននឹងទៅបោះឆ្នោតបាទនឹងទៅបោះឆ្នោតឆ្កួតអាឆ្កួតឯងទៅអាភ្លើអើអានេះអត់ទៅនឹងដឹងហើយបាទអ្វីដែលគេមិនពេញចិត្ត
លោកឯងមិនពេញចិត្តឧទាហរណ៍ខ្ញុំខមមិននេះខ្ញុំដឹងថាលោកឯងមិនពេញចិត្តគណៈបកប្រជាជនកម្ពុជាលោកឯងមិនពេញចិត្តគណៈបកប្រជាជនកម្ពុជាលោកឯងមិនទៅគណៈបកប្រជាជនកម្ពុជាកាន់តែឈ្នះនិយាយមួយម៉ាត់លោកឯងប្រឆាំងមួយគណៈបកប្រជាជនកម្ពុជាលោកឯងមិនទៅគណៈបកប្រជាជនកាន់តែឈ្នះអាគណៈបក20មិនមែនមានតែគណៈបកប្រជាជនកម្ពុជាមួយទេបើមិនពេញចិត្តគណៈបកប្រជាជនកម្ពុជាមានតែមួយឧទាហរណ៍ថាអត់មានគណៈបកណាមោធ្វើការចុះឈ្មោះបោះឆ្នោតទេមានតែគណៈបកប្រជាជនកម្ពុជាលោកឯងមិនពេញចិត្តលោកឯងដេកទេជាការត្រឹមត្រូវលោកឯងដេកទេជាការត្រឹមត្រូវបតៃគណៈបក20បង20គណៈបកដែលយើងត្រូវស្រឡាំងមើលដែលយើងត្រូវស្រឡាំងមើលលោកងងសុតហ្មងបាទស៊ីបាយអង្គនេះជាប្រាប់ប៉ុណ្ណឹងបាទខុសប្រធានបទតិចសុំទោសសុំទោសសុំទោសគ្រប់សុំទោសបងខុសប្រធានបទតិចប៉ុន្តែមានអ្នកខមមិនលើមិញដុតខ្ញុំដាក់ទៀងហ្មងទៅឲ្យជាប់ច្បាស់រឿងបងសនសំនៀង1300នាក់បាទរឿងបងសនសំនៀង1300នាក់ពិចារណាសនសិទ្ធកសែត PM លើផ្ទៃប្រទេសសូមឲ្យបងប្អូនទាំងនេះពិចារណារឿងបងសនសំនៀងឡាយនៅកំពង់ធំឡាយរឿងខរឿងកដល់ពេលធ្វើសនសិទ្ធកសែតបែរជារឿងខទៅវិញកន្លែងនេះសូមឲ្យបងប្អូនទាំងអស់គ្នាបាទយកមកពិចារណាទាំងអស់គ្នាបាទយកមកពិចារណាយើងត្រូវតានិយាយបើយើងអត់និយាយវាអត់បានបាទយើងអត់និយាយអត់បានអញ្ចឹងបងប្អូនទាំងអស់គ្នាបានបាទមុខឲ្យដូចអាចអាអាអ្នកមើលមុខដូចអាចនឹងមិនដឹងថាមុខឯងរបៀបណាទេហ៎អមុខឯងដូចចង់និយាយថាមុខអញដូចអាចនេះមិនដឹងថាមុខឯងនឹងមកប៉ុណ្ណាទេបាទណាសូមពិចារណាឡើងវិញបាទតោះអរព្រះបងប្អូនគ្នាយើងតេទៅប្រពន្ធបងសនសំនៀងដែលគាត់បានឡាយវីដេអូតាកតងនឹងការនិយាយពីរឿងបងសនសំនៀងបាទរឿងបងសនសំនៀងដែលបងសនសំនៀងបាទដែលគាត់និយាយថាបងសនសំនៀងបានធ្វើបាបគាត់បាទមិនដោះលែងគាត់ឲ្យគាត់ខ្លាចជាអ្នកមានទូនីតិមានសេរីភាពមានសេរីភាពអញ្ចឹងតើយើងស្ដាប់សម្ដីប្រពន្ធបងសំនៀងឲ្យគាត់បញ្ចេញនៅក្នុងឃ្លីបវីដេអូមួយបាទបញ្ចេញនៅក្នុងឃ្លីបវីដេអូមួយបាទមិញតេមកខ្ញុំហើយក៏មិនមែនលេខហ្នឹងទេបាទយាយចាំតិចទៀតថ្ងៃនេះជួបឲ្យបានជួបជាមួយនឹងប្រពន្ធសនសំនៀងឲ្យបានម
បាទព្រមទាំងអស់គ្នាអឺចង់បញ្ជាក់ប្រាប់ថារឿងបងសនសំនៀងខេសុខ1អឺបាទខេសុខ1ចង់បញ្ជាក់ប្រាប់ទៅបងប្អូនទាំងអស់គ្នាថាឲ្យបងប្អូនទាំងអស់គ្នាពិចារណាតែខេសុខ1ឲ្យគាត់តែពិចារណាបាទទៅដល់ប្រព័ន្ធតឡាកាបាទដាច់បាត់ហើយនេះជាការសំណពររបស់ខេសុខ1បាទជាការសំណពររបស់ខេសុខ1គឺបាទលើកដៃសាពះទៅដល់ប្រព័ន្ធតឡាកាបាទហើយបើសិនជាមានការបាសន្និសិទ្ធកសែតដូចជាខុសប្រធានបទបន្តិចបាទនេះជាកំណត់របស់ខេសុខ1នោះទេបាទហើយបងប្អូនទាំងអស់គ្នាក៏បានមើលឃើញដែរថាខុសប្រធានបទរឿងបងសំសំនៀងគឺជារឿងរបស់ជារឿងគ្រឿងញៀន170គីឡូហើយមកធ្វើសន្និសិទ្ធកសែតនេះបាទដូចធ្វើឲ្យមហាជនគេរឹតតែខឹងធ្វើសន្និសិទ្ធកសែតការបកស្រាយនៅសន្និសិទ្ធកសែតនេះដូចជាធ្វើឲ្យមហាជនបាទមានការខឹងសម្បាយ៉ាងខ្លាំងហ្មងមានការខឹងសម្បាយ៉ាងខ្លាំងដែរអើយប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាអឺបាទអត់ទៅហ្មងបាទហើយប្រិមិត្ត1300នាក់ខេសុន1សុំសួរតិចមកចូលខ្ញុំទៅបលៀនចាទៅបលៀនហ្នឹងមើលមើលខិតតិចមកណាខិតតិចកូនខិតតិចខិតតិចមើលសំទោសប្រិមិត្តទាំងអស់គ្នាបាទជា1000នាក់កំពុងតែមើលខេសុន1ហើយខេសុន1បាទបន្តិចទៀតសំរយៈពេលកន្លះម៉ោងក្រោយខេសុន1នឹងធ្វើការ live បន្ថែមទៀតទៅតនឹងរឿងនេះប៉ុន្តែគណៈពេលនេះខេសុន1សូមសម្រាប់សិនសាជប់បើកបនៅប្រិមិត្តទាំងអស់គ្នាបាទអញ្ចឹងសំកន្លះម៉ោងទៀតអញ្ចឹងសំខាន់តែណាជាស្រ័យចំពោះប្រិមិត្តបាទជា1000នាក់កំពុងតែការមើលការ live របស់ខេសុន1បាទអរគុណច្រើន